ឥឡូវឡៃអូយឈឺម៉ែម៉ែម៉ែខ្ញុំយាយចាស់អូយអែនេះណាមីនេះណាមីអូយមីជាថាប់នេះអីមួយថ្ងៃមួយថ្ងៃជួយធ្វើកាយអញខ្លះហើយហ៎ថ្មនេះហើយទៅតែមកដល់ផ្ទះមិនចង់អញធ្វើខ្ញុំអំរានេះឯងហ៎ធ្វើមកហូបធ្វើបាយទឹកធ្វើកិច្ចការផ្ទះគ្រប់បែបយ៉ាងបំរានេះឯងមកដល់ផ្ទះនេះឯងស៊ីបាយសាំអញ្ចឹងហ៎ហ៎មានតែដីទៅធ្វើការតាំងពីព្រឹករហូតដល់យប់មិនបានសម្រាប់នៅស្រួលខ្នងបន្តិចសោះផងប៉ុន្តែនេះឯងប៉ុន្តែនេះឯងវិញមានពេលដើរតែបំរើប្រុសស្អាតក្អាក់ក្អាយសប្បាយនឹងគ្នាណាស់ណោះស្អីថាននេះណាអូយអូយម៉ែអូយបានហើយមីងបានហើយមីងបានហើយលែខ្ញុំបានហើយមីងបើមីងចង់ជេចង់វាយសូមបាច់ខ្ញុំមកចុះដោយសារតែខ្ញុំនឹងកងងរវល់រៀបចំទទួលលោករដ្ឋមន្ត្រីហើយក៏ជុលម៉ោងជុលពេលបន្តិចទៅសូមមីងកុំបន្ទោកុំបន្ទោកងអីលែងលែងទៅកុំមកចេះអញកុំមកចេះរ៉ាប់រងកុំមកចេះទទួលទោសចំនួនវាឃើញតែបណ្ដើរគ្នារិចរាយកាក្អាយបណ្ដើរគ្នាតាំងពីតូចរហូតដល់ធំមិនឃើញអីចាញ់ជាដុំកភុនទេបើស្រឡាញ់គ្នាណាស់ការពារគ្នាបែបនេះមិនតែមករៀបការឆាប់ឆាប់ទៅហើយឆាប់ចេញឲ្យផុតពីមុខផ្ទះរបស់យើងទៅកំណែយើងឃើញមុខទៀតបានតែបាត់បណ្ដើរគ្នាចាញ់មុខចាញ់មាត់ឲ្យគេសាច់ពេញតែភូមិហ្នឹងអើថ្ងៃនឹងថ្ងៃនឹងបានហើយម៉ែវាអូយបានហើយម៉ែវាអូយបងមើលទៅមើលកូនសម្លាញ់បងទៅវាធ្វើខ្ញុំខ្មាស់គេប៉ុណ្ណាអញនិយាយស្អីណាអើវាចេះគិតមកគិតក្រោយផងទៅក្មួយគេនិយាយប្រាប់ហើយថាចោររវល់រួមនៅសាលារបាំមិនគេនឹងស្អីបន្ទោសឲ្យកូនទៀតយ៉ាងអញ្ចឹងហ៎កងងណាគេទៅធ្វើការមិនមែនទៅដល់លេងសប្បាយអីណាបានហើយម៉ែស្ដីបន្ទោសឲ្យអូនកងងប៉ុណ្ណឹងបានហើយម៉ែកងងមិនដែលមកផ្ទះខុសម៉ាំញឹកញាប់ឯណាម៉ែកងងអូនឆាប់បោះសាយប្រាប់ម៉ែទៅណាអូនមែនហើយខ្ញុំអត់ជាបានទៅដល់លេងជាមួយបងគ្រីមែនតែចឹងទាំងពីរមិនបានធ្វើអ្វីមិនសមគួរទេណាម៉ែគ្រាន់តែទៅជិះទូកលេងធម្មតាតែប៉ុណ្ណោះឃើញហ៎ឃើញឬអត់ហ៎គ្រប់គ្នាបានស្ដាប់លឺច្បាស់ហើយនៅនេះហ៎ស្រីល្អដល់ពួកឯងនាំគ្នាកាន់ជើងនោះស្រីល្អឯណាគេតដល់លឺជាមួយមនុស្សប្រុសទាំងយប់ទាំងថ្ងៃបែបនេះនោះដល់ដល់ណាខ្មាស់គេដល់ហ្នឹងលោកអើយនួយអ្នកឯងណាមីងកុំអីខ្ញុំសុំបងណាមីងណាមីងកុំអីម៉ារីបានហើយនាងឯងដាក់យកខ្លួនមកក្រឹកខ្លះទេតាំងពីតូចនាងឯងធ្លាប់ធ្វើអ្វីខ្លះឲ្យយើងសប្បាយចិត្តមានចេះមានចិត្តធ្វើអ្វីឲ្យទៅជាប្រយោជន៍ក្រៅពីរន់កាច់កាច់ឬកាច់រៀងអែនអត់ឲ្យប្រុសមើលនឹងឯង
ខ្ញុំសុំតបផងម៉ែបើកន្លងមកខ្ញុំបានធ្វើឲ្យម៉ែមិនសប្បាយចិត្តពេលនេះខ្ញុំកំពុងតែគិតរកការងារធ្វើបន្ថែមហើយខ្ញុំនឹងមិនឲ្យពុកហើយនឹងបងនារដីពិបាកទៀតទេតែចឹងណាខ្ញុំនឹងមិនបោះបង់ការរំរបំចោលជាដាច់ខាតណាម៉ែហើយថ្ងៃណាមួយខ្ញុំនឹងធ្វើឲ្យម៉ែនឹងអ្នកគ្រប់គ្នាដឹងពីតម្លៃរបំរបស់ចឹងបានហើយយើងទៅលាន់ណាស់វើយកុំយកមកនិយាយមកក៏ចំពោះមុខយើងឲ្យសោះណាធ្វើឲ្យវាបានផងទៅអាងអីអាងតែធ្វើការថ្ងៃណាមួយណាប្រកាសជាផើមអត់ប្តីជាមិនខានទេណែម៉ាវីហមិនគលគីស្តីអីអកកស្ដាប់ខ្លាំងម្ល៉េះនឹងហ៎បានហើយនាំគ្នាទៅកាត់ជើងគ្នានឹងហើយ